Aduh, mandak. Ngene piyang selah don selah peran ramlo. Yu menjul sap jam lae. Ye tang bi kaut puh mae au at el jul sap khun jang. Ih. Kon cau. Ai. Ngai ne phnyak lang at khun yi pe nang hai jul sap lo tit baep heng. Kon cau nang ta na ah ba. A mom. Ta. Good morning. Morning Joe. Yes, I know. How bye hi na ta? No thi ban ko bo, piki piki kum. Pi kum. Nam so how bye na? Ta hom bo. Chao. Chao. Ta, nay lay soi muoi chau ban lahot. Nam chang ai ta aing sobai chang lahot na. Ao sobai vi ayu wen. Cha. Ta chau ai ti na? Nam ta yo lay ai ke dik ta. កុំអាយយល់ទៅឲ្យជួយកាច់យល់សពតាមិនតាតែយល់សពឃើញឲ្យគេល្អអត់តានេះយល់សពល្អហើយភ្ញាក់ឡើងផ្ទះនោះអត់មានឃើញអ្នកណាមួយទៀតប្រកាសជាហេងហើយតានិយាយមកនិយាយមិនតាយល់សពឃើញតម្រៃដេកជាមួយកែបចាំឲ្យជួយកាច់មកជួយកាត់មកខ្ញុំបើថាមិនតាសល់40000ខ្ញុំកាត់អត់ចាញ់ទេតាអើយខ្ញុំអត់ចេះទេឆ្នោតអីហ្នឹងតម្រៃលេខ6អូយខ្ញុំចាប់ហ្មងនិយាយរឿងហ្នឹងខ្ញុំអត់ចេះមែនកែបវាកៅកៅ6អើកៅមួយតាចាំមកហើយចាំខ្ញុំទៅចាក់ឲ្យនេះតាកុំអីឯងតាទុកលុយហូបអំបោហូបកាទៀវអីទៅកុំលេងអីតាមែនហើយចាស់ហើយទៅមានណាណាចាទុកហូបកាហ្វេហូបកាទៀវផឹកផឹកឡើងអីទៅណាតាណាអើមើលអាទូបាទតាអឺនេះដឹកចៅខ្ញុំទៅផ្សារថ្មីនេះបាទតាបាទគេនឹងខ្ញុំយកឲ្យគេខ្លួនឯងតាអើយអើមើលជីប្រយ័ត្នប្រយែងណាមើលឆ្វេងមើលស្ដាំកុំភ្លឿនភ្លឿនភ្លាវបាទមុននឹងបត់មុននឹងអីសញ្ញោឲ្យត្រាំត្រូវបាទតាងាកមើលមុខមើលក្រោយយូរហេបាទតាបាទអើខ្ញុំទៅហើយណាតាកាប់ឲ្យជាប់ចៅអើកាប់ឲ្យជាប់តោះដល់ណាមែនទៅសាថ្មីពូអូយពូកុំជីកឆាក់កឆាក់ពេកតាបាយបាយអើជីមើលមុខផងកុំមើលក្រោមយេយេទៅរកកាហ្វេសិនអូទៅនោះនេះតាទៅនោះនេះទៅមុនបាត់ហើយអូយ៉ាលេខមួយអូយគេអត់ដាក់កុំអីជីឯងងាប់ឆ្ងាយអូឆ្ងាយយ៉ាងនេះអត់ថាយសែនឹងទៀតលោកអើយនិយាយតែពេលច្រើនពេលយើងទៅវាបោបោមិនដឹងញ៉ាំអាណាទៅណាងាប់អីស្ងោជ្រក់ទៅទូអត់ទូធំធំហ៎បាទថេងដែងអាំងហើយពិសេសមានត្រួយស្ដៅរដូវស្ដៅចេញត្រួយនោះថ្ងៃស្ងាយយ៉ាងនេះពូថៃហ្នឹងពូឯងបានមកពីណាពូបងបៀពូគាត់ភូមិមកបានច្រើនណាពូអូចូលទៅគាត់ទៀតណានឹងគាត់គាត់ភូមិហ្នឹងហើយបងមកទៅបងប៉ុណ្ណឹងអូណោះបងខ្ញុំវិញបាច់តែមុំស្ទោបជាយយើងនិយាយអីណាដុតចំបើងទីលោកយកមកបោះចូលមកបោះចូលឲ្យវាដឹកយើងធ្វើឲ្យមានអនាម័យតិចទៅធ្វើឲ្យមានអនាម័យតិចទៅណាហេតែអារម្មណ៍មិនចង់ឲ្យវាចឹងមកតែទៅសើទឹកចិត្តបាត់ស្លឹកតែមួយត្រូវឯងដាក់នេះមកនេះមកប៉ុណ្ណឹងឲ្យចូលនេះនេះដាក់សំសាអាមានអីប៉ុណ្ណឹងមកកុំឲ្យស្លឹកវាចូលតិចក៏គ្មានស្អីអានេះដើមមានអានេះតាកុំឲ្យតែដើមចូលស្លឹកធម្មតាអាណាតែប្រកាន់ស្លឹកហ្នឹងហ៎ខ្ញុំសំណល់លបងឲ្យហៅខ្ញុំទៅលេស្រុកទៅហើយនិយាយពីថ្ងៃហ្នឹងអូត្រីច្រោមណាស់អាត្រីស្រែហ្នឹងអូយក្មួយអើយលេតដាក់ថាសទៅមិនដឹងញ៉ាំអាណាទុកណីមួយច្រើនពេកថៃដែងអាំងបើថៃទក់ស្ងោជក់ឆ្ងាញ់ណានិយាយពីថៃសែយូរមកលោកលោកច្រើននោះល្អមែនទេថ្ងៃនោះខ្ញុំអត់ដុតស្ទប់ជិះទេខ្ញុំនោះខ្ញុំបោះទូចំបើងហ្មងដុតចំបើងទេហ្មងហ្នឹងខ្ញុំដុតទៅរកខ្មៅខ្មៅហ្មងយកយកបោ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 កខ្ញុំដុតស្ទប់ជែកនឹងគឺចង់មានអាណាមឲ្យយល់ណាពួកនេះនិយាយស្អីស្ដាប់មិនបានសោះអីបោកបោកបោកវាយកត្រីចាក់ពួកបីស្ដាប់មិនបានក៏ដឹងដែរពួកហែងនិយាយដើមអញហ្មងហែងនិយាយដើមអញតែមិនស្អល់មកទេអញ
Vì vậy đọc anh hết sâu, đọc đi sâu chạc ai. Đây. Ê nha, anh. Anh. Ê, này. Ê, ở lưu lăng, ở lưu lăng đâu. Ui, bộ ạ ổn luôn. À, một cái mất mà này chất hàng dương nữa. Vì vậy, bộ chạy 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 ไอ้บ้านสกแมนเว้ยไอ้ถ้าพี่อดต่ออดต่อให้นึงฮะปู่อดนึงฮะวิ่งจะนมขบ้านที่เนี่ยใบบุญเนี่ยไอ้วิ่งใหญ่สั่นหลังพนักเนี่ยไปมาแก่ยืงให้ยกไปติดคลายไปจะอดไปได้ไปจะดูจังรูแก่ยืงจ้าตายสมบัติมันถ้าจะดอลเตอร์เป็นเปลี่ยนให้มันอ้อยตอบต่อจะมวยนึงปัทจุนตีมันเอาตอบต่อไปของพวกพี่ไปได้ไปจึงเนี่ยแต่แก่เนี่ยไอ้ดิจังรูแก่ยืงที่ไอ้วิ่งจะนมเฮียนั่นนะนั่นขังจำเฮียนแก่ยืงนั่นแล้วก็มาหมดឲ្យលឿនឡើងនៅស្ងៀមឲ្យផ្លូវក្នុងស្ដាប់សិនអត់លឺសូរអីទេមិនអីមិនលឺមិនរំតើហងអូខេនិយាយតាមតប់ណ៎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 មកលឺលឺម៉េះទៅទៅលប់ស្ដាប់គេមកលឺលឺម៉េះក្នុងកែយើងវាមកឲ្យលឿនឡើងទៅថតវាបានទុកធ្វើផតតាំងខ្ញុំទៅប្រដឹងខ្ញុំទៅអភិបរិងមុនទៅត្រូវផោមផោមមកហើយយត់ពងលប់លប់ធ្លីផោមមកវាដឹងតែមែនមកលឺឡើងទៅឡើងឡើងអូខ្លួនមកធម្មជាតិសុទ្ធឲ្យបងខ្លួនញ៉ាំទៅណាបាទមួយឲ្យចូលនេះត្រីស្រែបាទជួយចាត់ពងទុកខ្ញុំទៅស្ដាយស្រែទៅយកមកផ្ញើបងគ្រឿងនឹងពុកគ្រួសារបាទមិនចឹងទេបាទណាកុំព្រិចគេមកវាចង់មានឆ្ងាញ់វាចង់ជាពីចាប់មាត់ការស្ដៅទៅចេញចឹងតត្រីវាបបោពេកហ្នឹងបងហើយសត្វតធម្មជាតិរបស់ធម្មជាតិតពីតែក៏មានទូកតែតែអង្គឡូនអត់ចូលទៅចូលទៅចូលទៅឡូនចាក់អន្ទង់ចាក់អន្ទង់ឡូនឡូនយាយអារឿងថ្ងៃជប់លៀងហ្នឹងហើយខ្ញុំនេះឡូនឡូនតិចអីហូននិយាយទៅបាត់ចម្រៀងពីដើមពីដើមចេះច្រើនច្រើនតោះតាពេកពធុញញុចពេកទៅលើកយកតែអាបាត់ចេះតែកែនាងរាវអត់តាន់វាលឿនពេកខ្មួយអីហើយមិនដែរខ្មួយខ្មួយខ្លួនឯងយល់យ៉ាងម៉េចទៅគាត់ច្រៀងច្រៀងច្រៀងត្រូវភ្លេងហ្នឹងខ្មួយមានអីពូគាត់បាទណាខ្មួយតសាណាខ្មួយក៏តសាបាទចិត្តប្អូនគ្រឿនពូក្រូចពិសេសភរិយាប្អូនគ្រឿននោះបាទគេចិត្តបានរាក់ទាក់ម៉េខ្ញុំស្រឡាញ់ណាស់ណាចាំមើលថ្ងៃណានេះទៀតរហូតទៅសាក់សួរបងប្អូនយកធ្វើកម្មវិធីម្ដងទៀតណាសុបាយហ្នឹងអាទិត្យហ្នឹងហ្មងទៅវានិយាយតែមិនជឿគាត់មកផ្ទះយើងវិញទៅចាំទៅសួរគេសិនដល់គីតនេអត់បើតនេពាកច្រើនគេធ្វើឥឡូវបងឯងតនេអត់ថ្ងៃអាទិត្យហ្នឹងថ្ងៃអាទិត្យមិនទៅមកគ្នាបាទមានអីបាទតនេវិញទៅចាំយើងមកចុះមកផ្ទះយើងចោលមែនពួកនេះវារយយើងទៀតចុះមកផ្ទះយើងចោលមែនហ៎វិញនិយាយដើមយើងថាមកឆ្លាស់វិញនិយាយដើមចឹងទៅមិនខ្ញុំឃើញវាឆ្កាដៃឆ្កាជើងវាចង់រុះផ្ទះយើងចាំវាចង់ជួយខ្ញុំទៀតណាអត់ច្បាស់សោះដាក់អីងើបចង់ងាប់ចង់រុះវានិយាយថាម៉េចចឹងហ៎ទៅដល់ហ្នឹងគ្មានដំណឹងអីទេវាឆ្កល់មកផ្ទះយើងចាំខ្ញុំនូនចង់ងាប់ទៅដល់ហ្នឹងមានថាម៉េចអត់វាថាម៉េចចង្កេងរៀងរាវអើយអត់ទេកញ្ញាវាតែពីនោះទេកញ្ញាអីកុំអបោកអត់ជឿមែនហើយវាតទៀតរៀងសពអងចាយោដោយកញ្ញាអតារាចាន់ឯកជើងវាដោយកញ្ញាឯកជើងវាមែនអត់ទេតារាចាន់ហើយសាប់អាមួយក្មេងជាងគេអណ្ណមកសុំទុំស្ទឹមជឿឯងឯងវាយដាក់ជឿបាអូនកែកុំប្រកាន់វាយដាក់សាប់កធាត់គេថាក្រៃច្រឡប់ពតឯងតែចៅជឿក៏ឯងត្រូវសិនវិជរៀងហ
អីវាចោលទៅតែយើងទៅអីចុះវាកាយវាកាចេះក្រែងច្រឡំផន់ពីចិត្តមុនអីណាតែឈួតឯងខំទៅលោកមើលចុះគប់តែផោមហ៊ានផោមហ្មងអត់ដាក់បោកសុំទឹមស្មាអីចង់ខ្ញុំមិននេះទេអេហ៎អេស្អីហ៊ុយនោះស្អីអេអើយវាយកដៃយើងទៀតអត់ទេអីបាត់ហូក្រវល់កំប៉ុងក្រវល់កំប៉ុងអូក្រវល់កំប៉ុងនេះនេះអីហ៎កំប៉ុងបាត់អានេះមិនធម្មតាទេឯងវាអាចចាយន់ចាក់អីនៅនឹងក្រវល់កំប៉ុងនឹងក្រវល់កំប៉ុងឬមួយក៏វាចង់យកមកចោលផ្ទះយើងដើម្បីឲ្យយើងជន់ទៅទេតោះបកកាច់ហត់គ្រោះថ្នាក់ចឹងណាអូនទី1អាចជន់ទៅធ្វើឲ្យខ្ទប់ទី2វាអាចចាយន់គាថាអូអសអូអសអសមានអសទៀតអូមានអសទៀតមានអសអសកោកោដាក់សអូគុកអូវាវាជន់វាប្រុងដាក់ទំនៀងចូលគុកប៉ាំងបលេមកអញ្ចឹងអសណមួយទៀតអសណអសណនោះបានមរណៈអសអបមុខអនឹងអាចអញបាច់និយាយច្រើននេះខ្ញុំអស់ខ្ញុំអស់ភាពអត់ធ្មត់ហីចុំពួកនេះសាហាវណាស់ហើយវាមកមកបាច់ឈឺថ្ងៃថ្ងៃតែចាស់ចាំជួបគ្នាម្នេះពួកឯងម្នេះម្នេះបាញ៉ាំពួកឯងមិនចោតពួកឯងមិនមកចោតអីខ្ញុំខ្ញុំមិនមានហៅខ្ញុំហ៎ហៅពួកឯងមិនដៅវាមកពួកឯងក៏ចង់ចំណេញរបស់គេអាប៉ុណ្្នឹងម៉េចជុំមិនពួកឯងចង់ដាក់កាត់ផ្លូវហើយលឿនមែនឲ្យចំណេញមែនឲ្យជន់មកចាញ់នឹងពួកឯងចំណេញមែនពួកឯងចង់ចំណេញមែនហៅខ្ញុំចូលខ្ញុំមិនចូលចេះចង់ដាក់កាត់ផ្លូវយើងឲ្យដីយើងនឹងជាប់ស្អីជើងគាត់យកទៅចាក់នៅលើដីគាត់វិញយកអីមានរឿងអីពួកឯងឃើញអត់ណាឃើញស្អីអត់នេះអាវុធនេះអាវុធសម្លាប់មនុស្សឲ្យច្បាស់ខ្លាំងហើយអាហ្នឹងមុតទេណាអាហ្នឹងមុតទេណាមិនដល់ទៀតហ្នឹងជួយពួកឯងក៏មកលេងកំប្លែងជាមួយខ្ញុំនេះពូឯងក្បាលកំប៉ុងចាស់ពូឯងអត់ទាន់ប៉ះទេចេញចូលពីហូននេះចូលពីហូនប្រុសឯងទាន់អូណាចូលអីលោកអើយបកឆៃហ្នឹងណែពូនេះខ្លាំយល់នេះក្បាលកំប៉ុងពូឯងផឹកហើយឬអីឯងបងមកអញឯងចង់សម្លាប់ពូឯងមែនហ្នឹងចង់ឲ្យខ្ញុំឯងជាប់ទៅមុតជើងមុតឯងតែទៅមែននិយាយទៅបងបើថាបងឯងក្តៅខ្លួនទៅលេថ្នាំឲ្យស្រោចទឹកឲ្យត្រជាក់ខ្លួនបងឯងឯងដែលមើលទៅទោះក្បាលកំប៉ុងនេះគឺគ្រោះថ្នាក់ដល់ជីវិតខ្លាំងណាស់ខ្ញុំបងឯងក៏មកចាប់លើករឿងអត់ហេតុបងមើលកវល់ក្របបែកឯងជឿស្អីបងឯងតែឃើញមិនឲ្យគេស្លាប់ដោយសារកវល់កំប៉ុងអត់ចុះចាំខ្ញុំពាក់បែកជឿមកខ្ញុំអត់ពាក់ចាំណាណាណានៅខែណានោះអាយ៉ែឡានមកកិនកវល់កំប៉ុងខ្ជិតចុះកកដាច់កកងាប់បងឯងមិនមានរឿងបងហើយមកបានណាគាត់កវល់កំប៉ុងប៉ុណ្ណឹងថៃឲ្យមើលថាកវល់បាញ់ធ្វើចោលទៅថៃឲ្យខ្ញុំទៅប៉ះឲ្យរត់ឲ្យប៉ះប៉ះដឹងឲ្យចាយន់ស្អីខ្លាញ់ធ្វើស្រួលណាស់អូឡងមរណៈអែលមានកវល់កំប៉ុងអាណាគ្រូសនៈទេអូនកំប៉ះកំប៉ះមិនបោះទេជើងហីមិនបោះមិនតែផឹកយកមាញ់ហ៎យកមាញ់ហ៎យកមាញ់កវល់កំប៉ុងមិនប្រាប់ព័ត៌មកទៅមកអីហីកវល់កំប៉ុងនេះដាក់លេខទៀតហែងហ៎ដាក់លេខទៀតហ៎អូអាចទៅដល់ទៀតបងទៅលើកឆ្នាំទៅបងចង់ថាយើងឈួតចង់ថាបាយឈួតឈួតហើយបាយឲ្យគ្រូសាមានក្តីសុខឡើយបងខ្ញុំថាគ្រូសាមានក្តីសុខបដាញ់ពួតដេកសុខសុខនេះឯបោះដេកសុខសុខបងតាំងសមាធិអណបឯងនិយាយឡើងថាតែគេធ្វើយន់ធ្វើកថាអូនឯងនិយាយមើលស្បែកកបីចូលពោះអូនឯងស្អីអាយឯងធ្វើឡើងទៅវិញគ្រូសាមឯងក៏ងាយងាប់ម្លេះគាត់ខ្វល់កំប៉ុងក៏ងាយងាប់ម្លេះអូឥឡូវឯងឯងថាឯងមើលកបិលកំប៉ុងឥឡូវយកកបិលកំប៉ុងចាក់ភ្នែកឯងមើលឯងត្រាប់បានអត់ថាឥឡូវកបិលកំប៉ុងនេះមិនចាញ់និយាយមិនដឹងឯងរំភើបដូចនេះឥឡូវគ្រាន់កបិលកំប៉ុងនេះតែនឹងឯងមិនឯងមិនដើរប៉ះពាល់វាឥឡូវចេះទៅឡើយអញយកកបិលកំប៉ុងនេះហ៎ទៅចាក់ភ្នែកពុនឯងហ៎ទៅជាអាស្អីគេនោះអាចុងពូនហ្នឹងស្អីគេហើយឈឺអត់ឥឡូវបងខ្ញុំសុំចាញ់ទៅបងខ្ញុំសុំចាញ់ថាកំប៉ុងចាក់ខ្ញុំចុះឃើញទេអានេះបើយើងអត់មានខ្សែអត់មានអីវាអត់ទូស្គាល់ទេខ្សែទេបងខ្ញុំខ្សែអាហ្នឹងត្រុកត្រុកឯងខ្ញុំខ្ជិលជិលទេខ្ញុំមិនបងខ្ញុំមិនខ្ញុំហត់មិនធម្មតាទេមនុស្សបើមិនបោះខ្លួនឯងមិនទទួលស្គាល់ទេអើយឯងហើយយករឿងចាច់មួយព្រះវាមិនងាយទេអូនគិតឃើញអាម៉េចគិតថាកំប៉ុងដាក់ផ្លាតនេះចាក់ខ្ញុំនេះហាក់ស្អីយកខ្ញុំហ្នឹងអញថាម៉េចអូនអើឯងមើលអញតែបានផឹកពីកាលអញចេះផឹកពីកាលយើងចូលដៃទៅពីប្រឡប់អីតាហើយបងចាំទៅចាំទៅអញគិតមិនសិនខ្ញុំមិនដល់ឯងមកអង្គុយផឹកម្ល៉េះឯងមកពីយកមកកំប៉ុងឯងមកផឹកមកជឿសុំយកឲ្យឯងយកខ្ញុំថាសេះហ៎បងនិយាយមើលទឹកមក
ទៅក្បាលបងខ្ញុំមិនបាញ់ខ្ញុំយកឲ្យបងទៅក្បាលបងសំខាន់គឺថាបងបាននិយាយច្បាស់ណាស់ថាបងកូនខ្ញុំគ្រួសារខ្ញុំអ្នកបោះចូលទៅហើយខ្ញុំយកមកហើយគេបងបោះតែកន្លងវាភ្លេចភ្លាមើលទៅក្បាលបងអញពេលគាត់ហឹងខ្ញុំសំអាតស្អាតហើយអត់ទេអត់ទេលៀបខ្ញុំលៀបយើងមិនចាំមើលទេបងគាត់មកទៅទៀតបងអញច្បាស់ដែរអញផឹកយកមិនយកអញផឹកយកមិនខ្ញុំយកមកខ្ញុំអស់នឹងភ្លើតែឡាគាត់មកទៅគាត់អរគុណវាបោកអញអញកន្លែងអត់ទៅទៀតអញអត់ទេបងបោកបានពុះភ្លើ